ចំពោះអត្ថបទនេះឆានែលសាវ័តក៏សូមបញ្ចប់ប្រាំនេះបាទសូមអរគុណសម្រាប់តាមដាននៅឆានែលសាវ័តតាំងពីដើមមកដល់ចប់ផងដែរបាទសូមអរគុណសូមជម្រាបលា